អាសោតអញ្ចឹងម៉ាណាសោតដូចមានអារម្មណ៍មានទឹកចិត្តខ្លាំងខ្លាំងបានហាចាំបើលោកខ្លោទេហប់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 អញ្ចឹងបានលុតលះដាក់មកត្រូវអាប៉ាច់ប៉ាអានថាស្លើលឺលឺអានឹងបានអាណាគាត់យើងវាអាចច្បាស់ឲ្យលឺទៀតសំឡេងមកលាក់ពេលលឹកជាដើម